មនុស្សយើងដែលការទុកមិនមែនការទុកជាមួយនឹងរបស់មិនមានទេគឺការទុកជាមួយនឹងរបស់ណាមានអញ្ចឹងបានជាបារមីព្រះសម្មាសម្ពុទ្ធព្រះអង្គដាក់ទានបារមីហ្នឹងមុនគេហេតុអីបានជាបារមីទាំងអស់យកទានបារមីមករៀនទុកខាងមុខគេពីព្រោះទានបារមីថ្មីត្បិតថាវាមិនមែនជាកំពូលនៃធัวគៀកកាត់ជាមួយនឹងអរហត្តដោយបញ្ញាទេប៉ុន្តែគឺជាប្រមុខគឺជាមូលដ្ឋាននាំឲ្យកើតនៅបារមីខាងក្រោយទាំង9ទៀតណាហេតុអីបានជាព្រះអង្គត្រូវបង្រៀនឲ្យយើងធ្វើទានធ្វើទានមានបានណាអស់អស់ទេធ្វើទានអស់ទេអស់ហេតុអីបានព្រះអង្គរៀនឲ្យអស់ថាទោះបីជាយើងមិនលះជីវិតនឹងគង់តែអស់បើយើងមិនស្លាប់ចោលទ្រព្យសម្បត្តិក៏ទ្រព្យសម្បត្តិទៅចោលយើងដែរអញ្ចឹងប្រសិនបើយើងធ្វើទានត្រឹមតែថាចង់បានបុណ្យចង់កើតឋានសួគ៌មិនតន់យល់អត្តន័យទានពិតប្រាកដទេណាទានសិលភាវនាប៉ុន្តែដំបងឡើយព្រះអង្គប្រាប់អំពីអានិសង្សធ្វើទានមានទ្រព្យធ្វើសិលនឹងបានសុខភាពអីអីចឹងអានឹងគឺថាជាលទ្ធផលពិតប្រាកដក៏ប៉ុន្តែបើយើងនៅតែយល់ត្រឹមប៉ុណ្ណឹងយើងមិនតន់យល់ដល់កម្រិតនៃទានដែលព្រះពុទ្ធទ្រង់ត្រាស់សម្ដែងទេមេរៀនដ៏សំខាន់ដែលព្រះពុទ្ធព្រះអង្គឲ្យយើងរៀនធ្វើទានគឺដើម្បីកុំឲ្យយើងវង្វេងពេលអាចិតងាប់នោះសំខាន់ណាស់ហើយញាតិញោមត្រូវស្លាប់ទេស្លាប់ទេស្លាប់ឯងងាប់ស្លាប់ហ្នឹងហើយស្លាប់រៀនថ្លៃធ្នូបន្តិចហ្នឹងហើយថ្មលើកឧទាហរណ៍ដូចជាលោកអនាថាបណ្ឌិកសិទ្ធិនៅពេលដែលគាត់ចិត្តស្លាប់គាត់ក្រឡេកមើលទ្រព្យសម្បត្តិរបស់គាត់ហើយនឹងអ្វីដែលគាត់បានធ្វើហើយគាត់ឃើញថាអ្វីដែលគាត់ធ្វើឆ្លត់ធ្វើទានមានច្រើនជាងអ្វីដែលនៅនឹងទៅទៀតណាអញ្ចឹងគាត់អត់មានស្ដាយរបស់ដែលនៅសល់ហ្នឹងឯងអញ្ចឹងអាត្មាអនិតអ្នកមានអណិតអ្នកមានដែលអត់មានសធានោះមិនដឹងថាគាត់បានគិតដូចអនាថាបណ្ឌិតឬអត់បើគិតខ្វាច់ទៅឃើញតែប្រពន្ធអញនៅពុនក្មេងនៅ2 3ទៀតទ្របនឹងវិឡានៅ4 10ទៀតនឹកពីរឿងធ្វើទៀនអត់ឃើញសោះអញ្ចឹងចិត្តនឹងវាមានបានចែករំលែកទៅនឹងរបស់ដែលអស់ហើយណាវានៅតែជាមួយរបស់មានអញ្ចឹងហើយបានប្រវត្តដោយច្រើនអ្នកមានច្រើនកើតជាពស់ថ្លាន់កើតជាកលាតកដោនៅចាំទ្របនឹងដោយសារអីដោយសារពេលចិត្តស្នាប់ទៅវាអត់បានគិតដោយអនាថាបណ្ឌិតចឹងអនាថាបណ្ឌិតគាត់ជាសិទ្ធិប៉ុន្តែគាត់ធ្វើទានម្ដងតិចម្ដងតិចម្ដងតិចហើយគាត់សរុបមើលដល់តែពេលគាត់ចិត្តស្នាប់ឈឺចិត្តស្នាប់គាត់មើលឃើញថាទ្របសម្បត្តិដែលគាត់បានលះបង់ហើយដែលបានធ្វើទានអស់ហើយច្រើនជាងអនៅទៅទៀតអញ្ចឹងគាត់អត់មានទៅជាប់ចំពាក់ជាមួយនឹងអនៅប៉ុណ្ណឹងពីព្រោះគាត់ធ្លាប់អស់ច្រើនជាងនឹងទៅទៀតនេះជាមេរៀនដ៏ល្អសម្រាប់ពេលដែលចិត្តស្លាប់កុំឲ្យយើងជាប់ជាមួយនឹងអានៅនោះណាណានៅពេលដែលគាត់បានចកតិភ្លាមទៅដោយសារគាត់អត់ជាប់ចំពាក់នឹងទ្រព្យសម្បត្តិនឹងបដិសន្ធិនៅក្នុងឋានដុសិតរួចទៅគាត់អត់ទៅផ្ទះទេជាទេវតាភ្លាមនឹងយប់នឹងចុះមកវត្តចេតពុនផ្ទះគាត់នៅទ្រព្យសម្បត្តិគាត់នៅញាតនៅកូននៅប៉ុន្តែ
គាត់អត់បានទៅផ្ទះយប់ហ្នឹងគាត់មកនឹងវត្តចេតពុនគាត់មកពោលសរសើរថាវត្តចេតពុនគឺជាទីគង់នៅនៃឫស្សីទាំងឡាយអ្នកចម្រើនដោយចិត្តពាក្យថាឫស្សីឬថាអីស្័យគឺប្រសងដែលអស់កិលេសណាហើយគាត់ថាទៀតគាត់ថាមនុស្សដែលខ្ពង់ខ្ពស់សត្វលោកដែលខ្ពង់ខ្ពស់ប្រសើរខ្ពង់ខ្ពស់មិនមែនដោយសារទ្រព្យសម្បត្តិទេមិនមែនដោយសារត្រកូលមិនមែនដោយសារអ្វីមួយទេគឺដោយសារបុណ្យអាត្មាអញបានដោយសារយ៉ាងនេះមិនមែនដោយសារទ្រព្យសម្បត្តិនៅសល់ទេគឺដោយសារទ្រព្យសម្បត្តិដែលអស់ឃើញទេអញ្ចឹងអ្វីដែលគាត់បានហ្នឹងមិនមែនបានដោយរបស់ដែលនៅសល់នោះទេគឺបានព្រោះរបស់ដែលគាត់បានបរិច្ចាគហើយឃើញទេអាត្មាអញមិនសោកស្ដាយឡើយវត្តចេតពុនដែលអាត្មាអញធ្លាប់កសាងឈ្មោះថាជាអំពើដែលអញបានធ្វើត្រូវហើយឃើញទេគ្រប់បុណ្យដល់ទីបំផុតឃើញវាឲ្យមនុស្សសប្បាយចិត្តទេណាចុះមនុស្សដែលធ្លាក់នរកធ្លាក់ប្រែតដោយសារអីដោយសារពេលចិត្តស្លាប់នឹកឃើញតែអំពើអាក្រក់របស់ខ្លួនឯងពីព្រោះចិត្តស្លាប់មានមរណាសន្នវិធ័យមាននិមិត្តរបស់មរណាសន្នជីវ័ននោះមានកម្មនិមិត្តកតិនិមិត្តអីជាដើមហ្នឹងឲ្យឃើញនៅពេលនោះហើយវាកើតកុកកច្ចៈគឺសេចក្តីក្តៅក្រហាយគិតថាមិនគួរសោះមិនក៏អញ្ចឹងមិនក៏អញ្ចឹងទៅណាដល់តែចិត្តវល់វល់អញ្ចឹងវាមានបានទៅត្រេកអរជាមួយអំពើល្អណាអ្នកពូកែយ៉ាងម៉េចក៏ដោយអ្នកមានអ្នកការពារយ៉ាងច្រើនក៏ដោយតែទីបំផុតមុនស្លាប់មិនបាននៅជាមួយយើងទាំងអស់គ្នាទេញាតិញោមមានប្តីមានកូនមានអ្នកការពារមានញាតិហែហមប៉ុន្តែបំផុតយើងនឹងនៅតែម្នាក់ឯងលើក្រែសម្រាប់ស្លាប់ហើយពេលនោះអ្វីដែលជាបរិបាររបស់យើងគឺបាបនិងបុណ្យតែប៉ុណ្ណោះប្រសិនបើសេចក្តីល្អច្រើនសេចក្តីល្អនឹងបង្កើតអ្វីអ្វីសម្រាប់យើងឲ្យយើងឃើញប្រសាទឲ្យយើងឃើញវិមានឲ្យយើងឃើញប្រសង់ឲ្យយើងឃើញវត្តឃើញអារាមអញ្ចឹងទៅណាហើយឃើញសេចក្តីល្អដែលយើងធ្លាប់ជួយគេនឹងមកប្រកបពេលដែលយើងចិត្តស្លាប់នោះហើយគឺជាបព្វភាកដែលនាំឲ្យបានកំណើតយ៉ាងណាហ៎បើសម្បូរដោយសេចក្តីអាក្រក់អាសេចក្តីអាក្រក់នឹងមានវាទៅបង្កើតនិមិត្តឲ្យឃើញភ្លើងឲ្យឃើញបាត់ហៅឲ្យឃើញក្បတ်ដែលយើងធ្លាប់សម្លាប់គេនឹងសូមបីរលាយអស់ក៏ដោយតែកម្មនឹងមកនិមិត្តឲ្យយើងយើងធ្លាប់លាក់អ្នកដតីបានតែលាក់ខ្លួនឯងអត់បានទេណាអញ្ចឹងហើយបានជាព្រះអង្គសម្ដែងឲ្យអត្តនាវៈកតੰបាបੰងបុគ្គលធ្វើបាបដោយខ្លួនឯងអត្តនាវៈសង្កលិសតិគឺរមែងសៅម៉ងដោយខ្លួនឯងអត្តនាអកតੰបាបੰងបុគ្គលមិនធ្វើបាបដោយខ្លួនឯងអត្តនាវៈវិសជ្ជតិរមែងបរិសុទ្ធដោយខ្លួនឯងសុទ្ធិអសុទ្ធិសេចក្តីបរិសុទ្ធឬមិនបរិសុទ្ធបច្ចតੰគឺអាស្រ័យតែលើខ្លួនឯងអ្នកញោអញ្ញវិសោតយេអ្នកណានឹងមកជំរះសេចក្តីបរិសុទ្ធឬមិនបរិសុទ្ធឲ្យយើងបានទេណាខ្លួនឯងតាមពិតបុណ្យឬបាបបាននាំមកនៅសេចក្តីទុក្ខនិងសេចក្តីសោកឲ្យយើងតាំងពីពេលយើងរស់នៅម្លេះប៉ិនក្រាន់ថាវាមានសោកសៅមណោះដតីធ្វើឲ្យយើងបន្លប់ទៅគំនិតវាខ្លាច់ភ័យចេញចោះប៉ុន្តែបុណ្យកុសលវាណាស់តែយើងធ្វើមិនស្មោះជាមួយបុណ្យកុសលទេញាតិញោមប្រសិនបើយើងស្គាល់បុណ្យកុសលច្បាស់យើងធ្វើគុណចំពោះអ្នកណាធ្វើល្អចំពោះអ្នកណាយើងអត់ទេពទេចំពោះអ្នកនឹងឯងពីព្រោះយើងដឹងថាអ្នកនឹងគ្មានសមត្ថភាពផ្ដល់ផលបុណ្យឲ្យយើងឯងតែបើយើងធ្វើទានចំពោះអ្នកណាយើងចង់ឲ្យអ្នកនឹងដឹងគុណយើងមានន័យថាយើងមិនចង់បានផលបុណ្យដល់ពិតប្រាកដទេ
ផលបុណ្យប្រពុតប្រកាសមិនមែនលើអ្នកដតីឲ្យយើងទេឧទាហរណ៍ថាញាតិញោមជួយនរណាម្នាក់ថ្មចេះតែលើញាតិញោមថាខ្ញុំធ្វើគុណចំពោះគេគេមិនដឹងគុណនិយាយប៉ុណ្ណឹងមកគឺយើងស្វែងយល់ពីគាត់ថាគាត់អត់យល់បុណ្យណាគាត់អត់យល់បុណ្យណាដូចញាតិញោមឧបត្ថម្ភប្រសង់សិក្សារៀនសូត្រចឹងអូយអញខំជួយលោកឥឡូវសឹកការប្រពន្ធអស់លឺតែចឹងមាននិយាយចឹងណាមានទេមានទេមានក៏មានទៅថ្មមានថាអីណាតាមពិតបុណ្យកុសលបុណ្យកុសលដែលឲ្យផលណាប្រសិនបើយើងគិតថាអើបើលោកនឹងបុលរហូតដល់ចាស់ទៅអានឹងបានបុណ្យយើងពេញថាមិនមែនទេមិនមែនបុណ្យនៅលើលោកនឹងទេណាដូចរឿងអនាថបណ្ឌិកសិទ្ធិបាញ់មិញនេះពេលដែលគាត់ស្លាប់ពុទ្ធបរិណិព្វាននៅព្រះសិរីបុត្រក៏នៅព្រះអានន្ទក៏នៅប៉ុន្តែគាត់បដិសន្ធិក្នុងដុសិតនឹងដោយសារព្រះពុទ្ធមិនសឹកដោយសារអានន្ទមិនសឹកឬក៏ដោយសារបុណ្យរបស់គាត់ដែលធ្វើហើយហ្នឹងហើយដោយសារបុណ្យដែលធ្វើហើយមិនមែនដោយសារគេទេផ្ទៃត្បិតថាអ្នកទទួលនឹងជាអ្នកសម្រេចឲ្យកើតបុណ្យឲ្យអ្នកដតីនឹងជ្រះថ្លាប៉ុន្តែបុណ្យនឹងសំខាន់កើតតែពេលឲ្យហ្នឹងណាណាពេលឲ្យនឹងឯងសម្រេចបានទៅជាបុណ្យកុសលឥឡូវយើងធ្វើសមិទ្ធផលផ្សេងផ្សេងកសាងទុកនៅក្នុងវត្តនេះយើងច្រើនច្រឡំថាអូធ្វើសេនាសនៈទៀនបានបុណ្យច្រើនជាងទៀនទាំងពួងប្រពុតក៏សំដែងយ៉ាងនេះបើនិយាយពីបច្ច័យ4សេនាសនៈទៀនបានបុណ្យច្រើនជាងគេប៉ុន្តែយើងមិនយល់ពីអត្តន័យនឹងច្បាស់យើងថាកើតបុណ្យទាំងយប់ទាំងថ្ងៃពីព្រោះលោកសឹងរហូតអង្គុយរហូតផ្លូវក៏គេដើររហូតដើរម្ដងបានបុណ្យម្ដងគាត់នឹងលោកសឹងម្ដងបានបុណ្យម្ដងមិនមែនទេមិនអញ្ចឹងទេញាតិយើងកុំយល់អញ្ចឹងចុះចំណុចត្រង់ណាដែលថាសេនាសនៈនាំឲ្យបានបុណ្យច្រើនជាងគេនាំឲ្យបានបុណ្យច្រើនគេត្រង់ចំណុចនេះត្រង់ចំណុចថាយើងធ្វើទៀនដតីវាឆាប់បាត់ពីភ្នែកយើងណាឆាប់បានពីភ្នែកយើងឧទាហរណ៍ប្រកេនចហាន់លោកឆាន់ហើយអោះអត់បានឃើញទៀតទេភេសជ្ជៈលោកឆាន់ហើយអោះអាជីវៈបង1ឆ្នាំ2ឆ្នាំអស់ប៉ុន្តែបើគាត់10ឆ្នាំ20ឆ្នាំនៅប៉ុន្តែនៅនឹងដើម្បីឲ្យកើតបុណ្យច្រើនមិនមែនក្រាន់តែនៅនឹងបានបុណ្យច្រើនទេដោយសារអញ្ចេះនៅពេលណាដែលចូលមកដល់ហ្នឹងអូគាត់ហ្នឹងអញធ្វើឲ្យជ្រះថ្លាម្ដងទៀតនឹកឃើញពេលណាជ្រះថ្លាទៀតទៀនផ្សេងផ្សេងយើងឆាប់ភ្លេចប៉ុន្តែហ្នឹងយើងនៅចាំយូរនឹកឃើញជ្រះថ្លានឹកឃើញជ្រះថ្លាអញ្ចឹងហើយបានបុណ្យហ្នឹងវាកើតច្រើនកើតយូរគឺកើតនៅពេលដែលយើងនឹកឲ្យជ្រះថ្លាចុះបើអញ្ចេះធ្វើគាត់ប្រកេនប្រសងវិញប៉ុន្តែធ្វើឲ្យស្ដាយក្រោយគាត់ហ្នឹងនៅហើយគេដេករហូតប៉ុន្តែយើងឆ្លោះជាមួយលោកហ្នឹងបដ ாய்គេអត់ងោលដល់អញ្ចឹងអញមិនធ្វើគាត់ឲ្យឯងដេកទេហ่ะឧទាហរណ៍អញ្ចឹងស្ដាយក្រោយអញ្ចឹងប៉ុន្តែគាត់នឹងលោកនៅតែប្រើសួរថានៅកើតបន់ដោយសារលោកប្រើទៀតទេមិនមែនទេពីព្រោះចិត្តវាឈប់ជ្រះថ្លាណាហើយដែលឈ្មោះថាបន់យូបន់នឹងឡែងក៏មិនមែនបន់យូស្មើនឹងអាយុគាត់នឹងដែរថ្ងៃក្រោយចង់គាត់នឹងវិនិច្ឆ័យទៅណាក៏វិនិច្ឆ័យទៅឆេះទៅណាក៏ឆេះទៅដោយវត្តចេតពុននឹងវិនិច្ឆ័យទៅណាក៏វិនិច្ឆ័យទៅប៉ុន្តែបន់ក្នុងចិត្តលោកអនាថបណ្ឌិតទេវបុត្រនោះមានឆេះណាអត់ឆេះទេលោកសិទ្ធិនៅឋានសួគ៌ដល់ឥឡូវប្រសិនបើយើងគិតថាគាត់នឹងវានៅយូរបន់យូរប៉ុណ្ណឹងដែរអញ្ចឹងដល់គាត់នឹងអលេយធ្លាក់ពីទេវតាមកវិញ
មែនហើយដូចប្រៀបធៀបជាមួយចង្ហាន់អញ្ចឹងលេងថ្មថាចង្ហាន់វាឆាប់បាត់ថ្ងៃក្រោយទុកតកសាងឈប់ប្រកេនចង្ហាន់លោកអាហ្នឹងគិតមើលផងណាបើនៅតកអត់អីស៊ីហ្នឹងវាគ្មានអ្នកនៅទេយល់ទេយល់ទេហ្នឹងឯងដូច្នេះរឿងដែលធ្វើទៀននេះញាតញោមកុំគិតត្រឹមតែថាអូមកពីថាបានកើតឋានសួគ៌បានកើតឯណាអាហ្នឹងបើយល់ប៉ុណ្ណឹងមានន័យថាអ្នកទៅទៅចាប់ដើមឯងអ្នកបរិស័ទវ័យក្មេងគេហៅថាបរិស័ទវ័យក្មេងដូចគ្នានឹងគេលួងក្មេងៗណាគុណឯងកុំយំចាំម៉ែទិញนมឲ្យវាប៉ុណ្ណឹងទេម៉ែទិញนมឲ្យមែនប៉ុនក្មេងនឹងបាត់យំដោយសារតែម៉ែទិញนมឲ្យទេអញ្ចឹងបើយើងយល់ថាខំធ្វើទៀនក្រែងបាត់កើតឋានសួគ៌យល់តែប៉ុណ្ណឹងមិនតន់បរិស័ទចាស់ទុំឯងចូលទៅដល់បរិស័ទចាស់ទុំដោយជាក្មេងឈប់យំដោយសារนมនឹងបានក៏បានមិនបានក៏ហើយសំខាន់គឺកិច្ចការងារធ្វើដើម្បីអីមិនយំនឹងដើម្បីអីយំនោះវាខាតអីទីហោក្នុងកម្មវិធីមិនត្រូវយំពីព្រោះយំទៅថ្លង់គេថ្លង់ឯងយល់ដល់រឿងផ្សេងឃើញទេនាំខូចសន្តាប់ធ្នាប់អីអីខ្មាស់គេខ្លួនធំហើយយំទៅកូនក្មេងវាមិនកើតអីចឹងណាណែអ្នកធ្វើទៀនទីបំផុតទៅជ្រះថ្លានឹងការលះបង់ទាំងត្រង់ដែលមិនស្ដាយនេះយើងមើលរាហូអសរិនរាហូអសរិននៅពេលដែលឲ្យកូនទាំងពីរទៅឲ្យយៈរាហូអសរិនត្រូវត្រាស់ជាប្រពន្ធម្ដងណាយៈនឹងចាប់កាត់កកូនឲ្យផឹកឈាមនៅខាងមុខព្រះអង្គនឹងតែម្ដងប៉ុន្តែរាហូអសរិនអត់ញ៉ាំងសេចក្តីក្រោធចំពោះយៈហ្នឹងឯងបើវេសន្តោនៅខឹងប៉ុន្តែរាហូអសរិនអត់ទេឈាមរបស់កូនហ្នឹងហូរស្រោចមកដល់ផែនដីហើយលោកអត់ខឹងមិនក្រោតស្រាប់តែពេលនោះវាបិតិកើតឡើងសบายចិត្តហ្នឹងមិនមែនសบายចិត្តនឹងយៈសម្រាប់កូនទេអាណិតកូនស្រឡាញ់នៅតែស្រឡាញ់ក៏ប៉ុន្តែស្រាប់តែសบายចិត្តកើតបិតិត្រង់តែថាទោះបីគេធ្វើដល់ប៉ុណ្ណឹងអាត្មាអញមិនញ៉ាំងសេចក្តីក្រោតឲ្យកើតឡើងឃើញទេអញ្ចឹងការឲ្យនោះវាមិនមែនត្រឹមតែអើឲ្យទៅដើម្បីត្រាស់ជាពុទ្ធត្រេកអរពេលនោះមិនមែនត្រេកអរនឹងត្រាស់ជាពុទ្ធទេត្រេកអរចំពោះការទុកស្កាត់ចិត្តរបស់ខ្លួនឯងបានណាឲ្យទៀនក៏អញ្ចឹងដែរនៅពេលដែលកើតជាចាគានុសតិមិនមែនឲ្យទៀនប្រាថ្នាស្ថានសួគ៌ទេមិនមែនឲ្យទៀនចង់បានកើតជាអ្នកមានទេកើតជាការគានុសតិទៅបានចម្រើនទៀននឹងទៅជាចាគានុសតិបានគឺត្រង់តែឃើញថាអាត្មាអញឲ្យនេះគឺដើម្បីសេចក្តីបរិសុទ្ធផ្លូវចិត្តមិនទៀមទាសំណងពីណានាឲ្យដោយសេចក្តីបរិសុទ្ធចង់ឲ្យអ្នកដតីនឹងបានសុខមែនយូរយូរវាកើតអសប្បាយចិត្តពីក្នុងមកនេះឃើញតែខ្លួនឯងជាមនុស្សបរិសុទ្ធដល់តែឃើញតែខ្លួនឯងជារមូសបរិសុទ្ធចិត្តនឹងស្ងប់រហូតអាចចូលទៅដល់ឧបចារសមាធិអញ្ចឹងទៀនដែលជាកើតជាចាគេនឹងសតិគឺទៀនដ៏បរិសុទ្ធដែលមិនចង់បានផលពីអ្នកដតីប្រសិនបើយើងឲ្យហើយចង់តែបានផលពីអ្នកដតីឲ្យលោកក៏ដោយអញ្ចឹងស្និទ្ធស្នាលជាមួយលោកបើលោកមិនអញញឹមរស់អញខឹងឥឡូវខ្វាយញាតញោមនឹងការថាលោកឆ្មើងអញប្រកេនយូរណាស់ហើយទៀនរបៀបនេះមិនកើតជាចាគេនឹងសតិទេអានេះកាលណាគិតទៅដល់សេចក្តីបរិស័ទនៃចិត្តណាអានឹងគេហៅថាคล้ายជាបរិស័ទចាស់ទុំឥឡូវញាតញោមបរិស័ទចាស់ទុំឬក៏បរិស័ទវ័យក្មេងចាស់ទុំហ៎មិនក្មេងទេរក្សាសិលក៏អញ្ចឹងដែរប្រសិនបើយើងរក្សាសិលត្រឹមតែថាសីលេនសុខតឹងយន្តិរក្សាសិលទៅដល់សុខតិភពសីលេន
ភោគសម្បទាសាសិលទៅបានទ្រព្យសម្បត្តិអានេះជាសិក្ខាបទបង្រៀនបរិស័ទវ័យក្មេងក៏ប៉ុន្តែសិក្ខាបទ5នេះសម្រាប់ចាស់ទុំគេពិចារណាយ៉ាងម៉េចពាក្យថាចាស់ទុំនឹងមិនវ័យមែនទេណាគឺកម្រិតយល់ដឹងប្រសិនបើយើងគិតថាអត់ហ៊ានសម្លាប់សត្វតែខ្លាចធ្លាក់នរកមិនហ៊ានលួចទ្រព្យគេទេខ្លាចបាបខ្លាចធ្លាក់នរកអានេះគឺវ័យក្មេងណាដូចគ្នានឹងយើងហាមកូនក្មេងអញ្ចឹងណាកុំលេងដីប្រយ័ត្នម៉ែវ័យអញ្ចឹងក្មេងនឹងហ៊ានលេងទេអត់ទេតើវាមិនលេងនឹងមិនលេងជាមួយការយល់ដឹងឬក៏មិនលេងដោយសារតែខ្លាចប្រសិនបើយើងកាន់សិលដល់ខ្លាចតែធ្លាក់នរកទេអានឹងគឺថាបរិស័ទវ័យក្មេង80ក៏ដោយ70ក៏ដោយក៏ប៉ុន្តែនៅក្នុងលក្ខណៈបរិស័ទវ័យក្មេងចុះវ័យចាស់បន្តិចមានកម្រិតបែបម៉េចនៅក្នុងវិន័យនឹងព្រះអង្គថាសិក្ខាបទមានន័យថាបទដែលត្រូវសិក្សាណាបទដែលគួរសិក្សាគឺសិក្សាព្យាយាមមិនធ្វើនៅរបស់នឹងដោយយល់ថារបស់នឹងអាក្រក់មែនរបស់នឹងមិនល្អមែនក្នុងភាពជាមនុស្សមិនគួរប្រព្រឹត្តរបស់នឹងមែនរបស់នេះសត្វមិនគួរបៀតបៀនគ្នាការចិត្តមេត្តាឡើងពេលហ្នឹងអានឹងគេហៅថាកាន់សិលជាបរិស័ទចាស់ទុំមិនលួចទ្រព្យគេមិនមែនដោយសារត្រឹមតែខ្លាចនរកទេគឺគិតឃើញចិត្តយើងចិត្តគេយើងក៏មិនខ្លាចបាត់របស់មិនចង់បាត់របស់ខ្លាចបាត់របស់កាលណាបើបាត់របស់យើងសោកស្ដាយអ្នកដតីក៏ដូចគ្នាយល់ដូច្នេះហើយក៏អត់លួចអ្នកដតីអានឹងគេហៅថាខ្លាចជាបរិស័ទចាស់ទុំមិនប្រព្រឹត្តខុសក្នុងកាមេក៏ដូចគ្នាចិត្តរំភើបចង់ទៅប្រព្រឹត្តខុសក៏ប៉ុន្តែគិតចិត្តគេចិត្តយើងសេចក្តីសុខរបស់យើងសេចក្តីសុខរបស់អ្នកដោះទេណាកុហកលេងអីអីក៏ដូចគ្នាមិនសែបសារាអីមិនផឹកគ្រឿងស្រវឹងក៏ដូចគ្នាណានេះដូចក្មេងធំណាពីមុនម៉ែប្រាប់ថាកុំលេងដីប្រយ័ត្នម៉ែវ័យឥឡូវនេះម៉ែឈប់វ័យហើយតែអត់លេងដីទេពីព្រោះយល់ថាដីអាក្រក់មែនមេរោគច្រើនមែនស្ដាប់បាននេះញាតិញោមឥឡូវហ្នឹងកាន់សិលចាស់ទុំឬក៏កាន់សិលវ័យក្មេងកាន់សិលវ័យក្មេងដោយសម្លាញ់របស់លោកយាយវិសាខាអញ្ចឹងមានស្រីមួយក្រុមហ្នឹងលោកយាយវិសាខាសួរថាសួរក្មេងណាក្មេងជំទង់មិនក៏នាងរសាអបោសតថាខ្ញុំរសាអបោសតហ្នឹងគឺថាពេញកំមុំឲ្យឆាប់បានប្តីប៉ិនក្នុងធម៌មិនថាអញ្ចឹងទេនេះអាត្មាថាបន្ថែមក្នុងធម៌ថាសូមឲ្យពេញវ័យបានទៅត្រកូលខាងប្តីហ្នឹងតាមពាក្យធម៌កែខៃសេចក្តីថាឲ្យឆាប់បានប្តីនឹងដែរណាខ្លាចវានៅអេនោះតាអេគេហៅថាស្អីអីកំមុំអីកំមុំសាវកែហ្នឹងណាប៉ិនអាត្មាមិនតាន់គេហៅប្រុសសាវកែមួយទេអើហើយដល់ទៅសួរនាងដែលមានប្តីហើយនោះសួរថាម៉េចបានជានាងជ្រះថ្លារសាអបោសតថាបានជាខ្ញុំរសាអបោសតព្រោះចង់បានកូនប្រុសដំបងកូនដំបងនោះបានកូនប្រុសពីព្រោះនៅឥណ្ឌាណាប្រកាន់ណាកូនស្រីគេមិនសូវឲ្យតម្លៃទេប្រពៃណីរបស់គេពីមុនណាឥឡូវហ្នឹងក៏អញ្ចឹងដែរប្រកាន់វណ្ណៈណានៅចិននេះក៏ដូចគ្នាហើយសួរនាងដែលមានកូនខ្លះហើយនឹងសួរថាម៉េចបាននាងរសាអបោសត
ថាការដែលរសារអពសុទ្ធនេះសូមកុំឲ្យមានស្រីរួមប្តីប្រែនៃសេចក្តីឲ្យងាយស្ដាប់ថាកុំឲ្យប៉ាវាទៅមានឯណេះឯណោះហើយញាតិញោមចង់បានឲ្យប៉ាវាទៅមានឯណេះឯណោះដែរអរិយអរិយមិនបានកំណាញ់មែនណាហ៎ដល់តែសួរនាងនាងចាស់ចាស់រសាសិលមិនបាននាងនាងរសាអបោសិតយាយយាយក៏ឆ្លើយថាបានជាក្នុងរសាអបោសិតព្រោះចង់កាត់ឋានសួគ៌មើលញាតិញោមថាមើលទាំងអស់គ្នានឹងណាល្អជាងគេប្រហែលពួកនឹងណាល្អជាងគេមួយណាល្អជាងគេមួយណាល្អជាងគេហ្នឹងហើយហ្នឹងហើយតាមពិតមកដបង4ហ្នឹងហ្នឹងហើយយើងបើយើងគិតយើងថាចំក្រោយល្អជាងគេណានិយាយនិយាយបានប្រាថ្នាអញ្ចឹងមកពីរោតាលេងកោតបើមិនតាន់ខ្លាយយើងអញ្ចឹងបែបមិនតាន់ថ្នាអញ្ចឹងទេអស់ផ្លូវហើយទៅកែលែងកើតប្រាថ្នាថាសួរបរោយទៅនឹងថាលេងទេមិនជាញាតិញោមសិតតែអញ្ចឹងទេមែនបាននាងវិសាខានាំរឿងហ្នឹងទៅទូលព្រះសម្មាសម្ពុទ្ធទូលប្រាប់រឿងទាំងអស់ចឹងហើយប្រាប់ព្រះអង្គថាបើពុទ្ធព្រះអង្គនៅចម្រើនហើយនាងនាងទាំងអស់នេះប្រមាថពេកណាស់អញ្ចឹងប្រាថ្នាកូនប្រាថ្នាប្តីប្រាថ្នាស្អីស្អីប្រាថ្នាឋានសួគ៌សិតតែមនុស្សប្រមាថទាំងអស់ឃើញទេមកពីអីពីព្រោះស្មានតកាឋានសួគ៌នឹងវាអត់ងាប់ងាប់ទេទេវតាចិត្តងាប់ភ័យសឹងរោបធោណាពួកទេវតាតែចិត្តងាប់ដឹងខ្លួនឯងញាតិញោមអ្នកដែលងាប់ភ័យគឺទេវតាភ័យជាងយើងទៀតដឹងខ្លួនតែចាប់ដើមបែកញើសទេវតាមិនដែរបែកញើសទេតែបែកញើសដឹងតែចិត្តងាប់ហើយដល់ដឹងចិត្តងាប់ភ័យហ្មងមិនបានភ័យទៅស្ដាយប្រពន្ធច្រើនមួយសារ1000គ្រឿងអីណោះដូចទេវតាសកទេវរាជអីនោះឃើញទេទេវតាតែចិត្តស្លាប់បែកញើសជាងការសក់ស្កូវភ្លាមហ្នឹងចាស់មួយផ្លេតហ្នឹងប៉ិនមិនយូរទេបន្តិចងាប់ហ่ะភ័យមានសក់ណារត់មករកព្រះអង្គឲ្យជួយបានព្រះអង្គសម្ដែងសកបញ្ហាសោតអីទៅបានសម្រេចធួរទៅបានអត់អីវិញទេនឹងអញ្ចឹងភពភូមិឋានទាំងអស់សុទ្ធតែកន្លែងស្លាប់ទាំងអស់កណាសូមនមស្ការម្ចាស់គ្រូខ្ញុំកណាមានចំណងហេតុអីនៅក្នុងពុទ្ធសាសនាមានបពុជាក្រុមជាទី1គឺទាយុទាយិកាឧបាសកឧបាសិកានិងព្រះយោគីនិងភិក្ខុព្រះសង្ឃភិក្ខុហើយនិងសាមណេរសម្បត្តិជាក្រុមសម្បត្តិជាក្រុមគ្រូសុមេតាចែកជានិយាយឲ្យដាច់ឲ្យឡាយឡាយហេតុនេះក៏មានឈ្មោះច្រើនមែននៅក្នុងពុទ្ធសាសនាហើយខ្ញុំកណាមានចំណងមួយទៀតតើក្នុងពុទ្ធសាសនាធ្វើម៉េចឲ្យយើងកាន់សាសនាពុទ្ធឲ្យបានល្អដើម្បីពុទ្ធសាសនារីចម្រើននៅក្នុងប្រទេសជាតិយើងហើយខ្ញុំកណាមានចំណងមួយទៀតតើកុលបុត្រកុលធីតាដែលកាន់ពុទ្ធសាសនាហ្នឹងគឺគេមានកំណត់អាយុឬមួយក៏អត់ទេសូមសម្ដែងក្នុងគ្រូមេត្តាប្រទានណាណែបើជិតឡើងស្ដាច់មែនទេណាបើផ្លាត់ទៅស្ដាច់រហូតណែឈ្មោះនេះតាមពិតអវ័យដែលព្រះអង្គហៅតែ4នៃបរិស័ទណាសម័យព្រះអង្គគឺភិក្ខុភិក្ខុនីឧបាសកឧបាសិកាដល់ទៅសាមណេរីសាមណេរាហ្នឹងវាក្រំតែជាអនុបសម្បត្តិអ្នកបម្រើភិក្ខុតែប៉ុណ្ណោះ
នឹងហើយទាយុទាយិកានេះយើងទៅបកើតពាក្យថ្មីឥឡូវនេះទេទាយុនឹងប្រែថាអ្នកឲ្យទានទាយិកាជាស្រីអញ្ចឹងទៅជាអ្នកឲ្យទានទាយុនេះប្រើបានគ្រប់បរិស័ទទាំង4ភិក្ខុភិក្ខុណីឧបាសកឧបាសិកាណាដែលជាអ្នកឲ្យទានហៅថាទាយុទាយិកាបើមិនមែនជាអ្នកឲ្យទានទេមិនហៅថាទាយុទាយិកាទេប៉ុន្តែយើងយកមកប្រើបច្ចុប្បន្ននេះយើងប្រើឲ្យនិយមន័យខុសទៅវិញយើងថាបើនរណាត្រឹមតែធ្វើបុណ្យធម្មតាយើងហៅថាទាយុទាយិកានរណាថ្វាយខ្លួនយើងហៅថាឧបាសកឧបាសិកាតាមពិតនឹងការកំណត់ប្រើខ្លួនយើងឯងប៉ុន្តែនៅក្នុងប្រធោពិតភិក្ខុបើថាបើខាងលោកបិណ្ឌបានមកឆាន់តែម្នាក់ឯងបិណ្ឌបានមកឆាន់តែម្នាក់ឯងអានឹងគេហៅថាភិក្ខុមិនមែនជាទាយុទេតែបើភិក្ខុណាបិណ្ឌបាតបានមកគេប្រគេនចង្ហាន់បានមកហើយចេះចាយរំលែកដល់អ្នកដទៃគេហៅថាភិក្ខុនឹងជាទាយុភិក្ខុណីចឹងដែរបើបានមកហើយឆាន់តែម្នាក់ឯងគេហៅថាមិនមែនទាយិកាទេបើភិក្ខុណីណាបានមកហើយចេះចាយរំលែកគេគេហៅថាភិក្ខុណីទាយិកាយល់ទេយល់ចំអីណោះបានអីណោះនឹងហ៎អោយោគីអ្នកប្រព្រឹត្តធម៌យោគីនឹងគឺថាភិក្ខុក៏ដោយភិក្ខុជាយោគីឧបាសកជាយោគីឲ្យតែជាអ្នកប្រព្រឹត្តដោះកំចាត់នៅយោគៈគ្រឿងប្រកបគឺកិលេសហ្នឹងណាដោះខាត់សម្អាតចិត្តចេញពីកិលេសគេហៅថាប្រយោគីហ្នឹងហើយហើយមួយទៀតស្អីថាធ្វើយ៉ាងណាដើម្បីឲ្យយើងជាអ្នកកាន់ពុទ្ធសាសនានឹងធ្វើយ៉ាងម៉េចឲ្យពុទ្ធសាសនារុងរឿងរីចម្រើនមានធម៌5នឹងទី1ពុទ្ធបរិស័ទត្រូវស្ដាប់ធម៌ណាសកច្ចាំងធម្មំសនន្តិទី2ពុទ្ធបរិស័ទត្រូវត្រួតត្រងធម៌នឹងដោយសេចក្តីគោរពទី3ត្រូវស្វាធ្យាយធម៌ដោយសេចក្តីគោរពទី4ត្រូវសង្កេតអត្តន័យពធម៌នឹងឧទាហរណ៍ចងល់អីមួយឆ្ងល់អីមួយមិនត្រូវទុកឲ្យឆ្ងល់ទេត្រូវសាកសួរត្រូវសន្ទនាឲ្យច្បាស់កន្លែងណាមិនច្បាស់កុំចេះតែធ្វើអញ្ចឹងណាឲ្យវាច្បាស់លាស់ទី5ត្រូវគោរពប្រតិបត្តិអ្វីដែលបានចេះនិងពុទ្ធសាសនានឹងរុងរឿងរីចំចម្រើនហើយម្យ៉ាងទៀតសួរថាតើអ្នកកាន់ពុទ្ធសាសនារាប់តាមអាយុពីប៉ុណ្ណាទៅតាំងពីក្នុងពោះម៉ែមេះឲ្យទៅដឹងដឹងក្តីមកគឺត្រូវតែឲ្យកាន់ឲ្យជឿឲ្យគោរពសម័យព្រះសំបីតើទៅតែកើតមកថ្ងៃដាក់ឈ្មោះនឹងគេនិមន្តលោកទៅឲ្យសិក្ខាបទបានណាដើម្បីផ្សេងផ្សំមកបនិស្ស័យដូច្នេះសំខាន់គឺដឹងក្តីពេលណាអាចកាន់បានពេលនោះមិនកំណត់អាយុទេនឹងពធទេសនាសរុបមកមានប្រមាណ1ម៉ោងកន្លះប៉ុណ្ណេះសំគួរដល់សុំអីណាដល់ចប់ហើយបានសុំណាសុំសួរទីគុណថាដេតួងលក់នោះតើវាយ៉ាងម៉េចតួងលក់ទីគុណសុំទីតួងលក់យ៉ាងម៉េចបានប៉ុនយ៉ាងម៉េចអាតុងឡោតុងឡោមួយប៉តុងណាតុងវែងនោះណាអាអានឹងវាមានរឿងរបស់វាប៉ុន្តែរឿងនឹងនិយាយទៅវាវែងតុងយើងធ្វើមានតុងកពើមានតុងឡោមានតុងត្រីហ្នឹងអាមានធោ4ធោ4នឹងឧបមាណានិយាយពី24ទេភ័យទី1ភ័យអ្នកដើរផ្លូវទឹកភ័យទី1គឺទឹកគួចទឹកគួចប្រលិចវាវល់ទៅគួចប្រលិចភ័យទី2ទឹករលកភ័យទី3ត្រីកាចភ័យទី4កពើឃើញទេហ្នឹងដំណើរផ្លូវទឹកវាភ័យ4ហ្នឹងព្រះអង្គសម្ដែងត្រឡប់មកវិញយ៉ាងណាមិញភ័យរបស់ភិក្ខុក៏4ហ្នឹងដែរហ្នឹងអាភ័យរបស់ភិក្ខុសង្ឃក៏4ហ្នឹងដែរ
4នឹងស្អី4នឹងភ័យទី1គឺទឹកគួចនិយាយក្រពើមុនភ័យក្រពើនឹងគឺក្រពើរះក្រពះរើណាអ្នកបួសកាលណាមិនអត់ធន់ពីចំណងបរិភោគបួសម្បានទេគេនេះក្រពះនឹងវាចេះតែតដណាជាភ័យរបស់ភិក្ខុអ្នកបួសថ្មីដែរហើយភ័យព្រោះទឹករលកទឹករលកនឹងគឺតំណាងសេចក្តីក្រោតកាលណាបួសហើយឧបជាគ្រូទូនមានភិក្ខុឯងមិនត្រូវធ្វើនេះទេមិនត្រូវធ្វើនោះទេហើយក្រោតខឹងជួនកាលអ្នកខ្លះចាស់បានបួសហើយគ្រូក្មេងជាងក៏ថាយ៉ះប្រហែលចៅអញមកបដៅអញស្អីក៏ខឹងទៅសឹកទៅវិញទៅនឹងដោយសារភ័យគឺទឹករលករលកនេះគឺសំដៅសេចក្តីក្រោតទឹកគួចអ្នកដើរផ្លូវទឹកទឹកគួចនោះគឺកាមគុណ5សេចក្តីសบายទូទៅទាំងអស់ដូចលោកនៅវត្តហ្នឹងគេយកស្អីមកចាក់បាស់ដឹងដឹងដាំងដាំងបន្តិចត្រមបានសឹកទៅវិញទៅនឹងកាមគុណហ្នឹងគួចយកទៅហើយភ័យមួយទៀតសកសការប្រយ៉ាងត្រីកាចត្រីកាចហ្នឹងតែជីកបូនក្តីជីអីក្តីទម្លាក់ជើងមិនស្រួលត្រីកាចខំត្រីកាចហ្នឹងគឺស្រីស្រីណាស្រួលស្រួលលោកហ្នឹងស្រីស្រីខំយកខ្ទេចលើហ្នឹងយកលេអញ្ចឹងបានជាចាស់ចាស់ធ្វើធ្វើទងប៉ុន្តែទឹកគួចយើងធ្វើទងអត់កើតធ្វើទងបានតែ3ធ្វើទងដាក់វត្តហ្នឹងគឺធ្វើទងបដៅលោកទេណែធ្វើទឹករលកហ្នឹងណាធ្វើទងទឹករលកហ្នឹងបដៅលោកនៅវត្តថាលោកឯងត្រូវចេះស្ដាប់បង្គាប់គ្រូបដៅត្រូវចេះស្ដាប់កុំខឹងកុំក្រោតទងរលកហ្នឹងមានន័យអញ្ចឹងបើទងត្រីហ្នឹងលោកឯងកុំខ្លាហានជាមួយស្រីស្រីប្រយ័ត្នត្រីខំណែហ្នឹងទងត្រីធ្វើប្រហែងលោកដែរហើយទងកពើលោកឯងកុំឃ្លានពេកត្រូវចេះអត់ធ្មត់តិចលោបល្ងាចអីដាក់បាយមួយចានអីគេចោះនឹងធ្វើទងកពើនឹងប្រហែលប្រាប់លោកចឹងតើដាស់តឿនលោកប៉ិនដោយសារយើងធ្វើហើយយើងអត់ប្រាប់លោកតាមពិតទងនឹងវាមានន័យអញ្ចឹងយល់ទេអើវាយល់ចប់ហើយអញ្ចឹងសូមអនុមោទនីណាប្រាក់បូជាពធទេសនាញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាបានបូជាបានចំនួន575,000ណាណា400ទៀតហើយញោមអោមលក្ខណាគាត់ចូលបូជាបន្ថែម10ដុល្លារបាសិកាមេងសម្បូរ10ដុល្លារបាសិកាលេងអោម5ដុល្លារញោមប្រុសស្រីថ្ម10,000រៀលបាសិកាលងបាសក់លងផោបាសិកាហោមផល10,000រៀលបាសិកាអៀងសុផល5,000រៀលបាសិកាវុជខឹម20,000រៀលចឹងចឹងសរុបបូកនេះទៀតទៅវាត្រូវជា610,000ណា620,000ណា624,400ហើយនឹង25ដុល្លារទាំងសុំទុកដាក់ប្រាក់បូជាពធទេសនាទាំងអស់នេះចូលរួមនៅក្នុងបុណ្យឆ្លងសមិទ្ធិនឹងបានកសាងព្រះវិហារដែលកំពុងកសាងនេះរួមចំណែកជាមួយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទាំងសូមអនុមោទនាណាពុទ្ធជនហើយនឹងចាក់សាបនឹងផ្លូវថ្នល់ផ្សេងផ្សេងនៅក្នុងវត្តនេះបានរួចសពគ្រប់ហើយតែមិនទាន់បានឆ្លងអញ្ចឹងទេលោកយាយលោកតាពុទ្ធបរិស័ទចំណុះជើងវត្តជូតនារាមបង្កប់ទាំងមូលហើយក៏ដូចជាញាតិញោមពុទ្ធបរិស័ទនៅបណ្ដាអខដតីដតីនិងញាតិញោមពុទ្ធបរិស័ទនៅក្រៅប្រទេសគាត់ចូលរួមចំណែកនៅក្នុងការកសាងក្នុងសមិទ្ធិណែតែមិនទាន់បានឆ្លងព្រោះវត្តយើងនេះឆ្លងជិត
ជិត20ឆ្នាំហើយដែលមិនទាន់បានធ្វើបុណ្យកាន់អង្គអញ្ចឹងអ្នកដែលបានពលីបូជាក្នុងការកសាងនៅសមិទ្ធិនានានេះគាត់មានវ័យចំណាស់អញ្ចឹងគឺគាត់សនុំពរថាជីវិតគាត់មាននៅត្រូវតែធ្វើបុណ្យឆ្លងឲ្យហើយក្រៅយ៉ាងម៉េចយ៉ាងម៉ាមិនបានឆ្លងសមិទ្ធិរបស់គាត់គាត់យល់ឃើញអញ្ចឹងក៏មកពឹងដល់គណៈកម្មការប្រគូចាតិកាដែលជាសង្ឃកថាគ្រប់គ្រងនៅក្នុងអាវាសនេះក៏បានចាត់ចែងប្រពន្ធពិធីបុណ្យកាន់អង្គនេះជាហេតុមួយហេតុមួយទៀតដោយយល់ថាហើយឃើញថាញាតិញោមពុទ្ធបរិស័ទហ្នឹងក៏អាចសំគួរនឹងកាន់អង្គបានក៏ធ្វើទៅហើយស្ថិតិដែលកាន់អង្គនៅក្នុងវត្តបង្កប់នេះគឺមាន73រោងណា73រោងដែលមានប្រសង់ចំនួន119ព្រះអង្គនឹងប្រគិនខ្លីៗព្រោះម៉ោង8ជាងហើយញោមណាអញ្ចឹងអាត្មាក្រំតែជួយរួមពុកប្រហែលខ្លីៗជូនញាតិញោមទាំងអស់ក៏ដូចជាប្រគិនដល់ព្រះម្ចាស់គ្រូវិចារបញ្ញោសានសុជាលោកលីលោកយកបឋមមកសម្ដែងចែកជូនពុទ្ធបរិស័ទពេលវេលាលោកតែ1ម៉ោងឥឡូវខាតប្រហែលជា20នាទីហើយអញ្ចឹងខ្ញុំកណាអាត្មាក្រំតែប៉ុណ្ណឹងបញ្ចប់សន្និកថាដោយសង្ខេបខ្វះខាតលឹកលួសយ៉ាងណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ខន្តីអភ័យទោសអធិស្ឋៃដល់ខ្ញុំកណាអាត្មាដោយធ្វើសន្និកថាខាងដើមនេះមិនសមរម្យយ៉ាងណាសូមអភ័យទោសទៅតាមការគួរហើយនឹងមុនបញ្ចប់នៅក្នុងសន្និកថានេះក៏សូមជូនពរជូនជ័យសិរីសួស្តីបុលសុខគ្រប់ប្រការកើតមានដល់លោកជ័យលោកតាទាំងអស់ប្រពន្ធម្ចាស់ទាំងអស់បានសុខបានចម្រើនជួបតែពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈនិងពលៈបញ្ញត្តិញោមប្រពន្ធម្ចាស់ប្រាថ្នានៅពុទ្ធពរណាឬសម្បត្តិណាមួយឲ្យបានសម្រេចទៅតាមសេចក្តីប្រាថ្នារៀងរឿងខ្លួនទៅសូមអនុមោទនាសូមអនុមោទនាសូមអនុមោទនាអ្នកមកតេសភគវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សសូមនមស្ការថ្វាយបង្គំចំពោះព្រះអរហន្តមុនីសម្មាសម្ពុទ្ធព្រះអង្គនោះដោយសេចក្តីគោរពព្រះថ្លាដ៏ខ្ពង់ខ្ពស់សូមនមស្ការចំពោះព្រះធម៌ដែលជានិយានិកធម៌ដ៏ប្រសើរខ្ពង់ខ្ពស់មួយលើដោយការនមស្ការចំពោះព្រះសង្ឃសាវករបស់ព្រះដែលមានប្រភាកគ្រប់ការទាំងពួងសូមស្វើនៅសេចក្តីគោរពនមស្ការចំពោះព្រះគ្រូចារិកាវត្តបឹងកប់នេះដែលនឹងធ្វើនៅសេចក្តីគោរពចំពោះព្រះថេរៈគ្រប់ព្រះអង្គធ្វើនៅសមណជិររាប់អានពោះកណ្ណាអ្នកដែលមានអាយុគ្រប់ព្រះអង្គនឹងចម្រើនពរចំពោះពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាមានលោកអាចារ្យគណៈកម្មការជាអ្នកខ្នះខ្នែងក្នុងកម្មវិធីបុណ្យរួមជាមួយព្រះសង្ឃនិងញាតិញោមពុទ្ធបរិស័ទជាម្ចាស់ទានម្ចាស់សម្បត្តិផលផ្សេងៗដែលបានកសាងនៅនេះទីវត្តចូតនារាមនេះនិងពុទ្ធបរិស័ទដែលកំពុងបានស្ដាប់ឮសំឡេងព្រះធម៌ក្នុងវេលាគ្រានេះក្នុងកម្មវិធីបុណ្យកាន់អង្គឆ្លងសម្បត្តិផលនានានៃវត្តចូតនារាមណែវត្តចូតនារាមនេះគឺមានប្រវត្តិកើតយូរណាស់ហើយ
ឺនៅថ្ងៃអង្គារ700ខែបុស្សឆ្នាំឆ្លូវឯកសារពុទ្ធសករាជ2492ត្រូវនៅថ្ងៃទី24ខែមករាឆ្នាំ1950វត្តនេះព្រះមហាក្សត្រចុះចុតម៉ាយលេខ125នៅថ្ងៃប្រហោះ9កើតខែមិញឆ្នាំខាលទោសៈពុទ្ធសករាជ2500អសំទោស2493ត្រូវនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ1951ព្រះរាជក្រមលេខ67ណូសចុះថ្ងៃទី14ខែមីនាឆ្នាំ1951ក្នុងរជ្ជកាលព្រះបាទនរោត្តមសីហនុវរ្ម័នកាលនោះអាយឧត្តមសូកំខួយជាចៅហ្វាយខេត្តកំពង់ចាមហើយដឹកនាំបន្តមកដោយព្រះមហាថេរ5ព្រះអង្គគឺទី1លោកគ្រូចន្ទភាសោវងដេតទី2គឺលោកគ្រូអាចារ្យហ៊ុយសៀងហើយទី3លោកគ្រូធម្មធីរោមាសរឿងហើយទី4លោកគ្រូកឹមជ្រឿទី5លោកគ្រូឈ្នៀងគ្រីព្រមទាំងភិក្ខុសាមណេរជាច្រើនអង្គនិងលោកអាចារ្យតាក់នៃបាសកផ្លែណាបាសកធ្លោកជាស្ថាបត្យករក្រោយមកទៅនិមន្តព្រះគ្រូស្រីថៅមកធ្វើជាចៅអធិការរីឯនាមបញ្ញត្តិវត្តគឺយកនាមបញ្ញត្តិសម្ដេចជួនណាតមកដាក់ណាជួតនារាមអញ្ចឹងសម្ដេចសង្ឃរាជជួនណាតនេះណានាំយកមកដាក់ទាំងអញ្ចឹងវត្តនេះគឺមានប្រវត្តិកសាងមកយូរយារណាស់ហើយបើគិតមើលកើតឆ្នាំ51មកដល់2001វា50ឆ្នាំថែម10ទៀតវាត្រូវជា60ឆ្នាំណាណាអញ្ចឹងអង្គុយនៅទីនេះប្រកាសជាមានញាតិញោមខ្លះកើតតាន់វត្តនឹងអញ្ចឹងពញាតិញោមខ្លះមានអាយុលើសពី60ទេមានទេមានទេហ្នឹងញាតិញោមខ្លះដល់7ដល់8កាលហ្នឹងញាតិញោមខ្លះទៅពេញកម្មុំទេណាហ្នឹងឥឡូវមិនកម្មុំទៀតទេយាយកម្មុំហើយណាហើយវត្តមានការរីចម្រើនដោយសទ្ធាពុទ្ធបរិស័ទយើងទាំងទីមួយឆ្នាំទៅមួយឆ្នាំពីមួយសម័យទៅមួយសម័យសូម្បីឆ្លងកាត់សម័យសង្គ្រាមដូចជាសម័យពលពតត្រូវបំបត្តិវត្តអារាមអីយ៉ាងណាប៉ុន្តែទឹកចិត្តនៃពុទ្ធបរិស័ទនឹងនៅមានពូជវត្តពូជអារាមនៅក្នុងចិត្តទាំងរឿងសំណងនេះគឺថាជាលទ្ធផលដែលកើតមកអំពីទឹកចិត្តពុទ្ធបរិស័ទណាបើថានៅក្នុងទឹកចិត្តពុទ្ធបរិស័ទនឹងវាអស់មានវត្តហើយអានឹងវត្តនឹងឈប់ដោះហ่ะ
ពីព្រោះវត្តដែលកើតឡើងជាកុដិជាសាលាជាវិហារនេះវាមិនមែនមានពូជរបស់វាដុះឡើងដោយរុក្ខជាតិទេណាបើពូជរុក្ខជាតិដែលវាដុះឡើងមនុស្សមិនដាំហ្នឹងក៏វាអាចដុះឡើងដែរដូចជាដើមព្រៃឈើកបែងធ្នង់សាលៅចក្រមអីចឹងទៅនៅក្នុងព្រៃណៃណៃហ្នឹងមិនបាច់ចាំមានមនុស្សដាំក៏ដុះដែរប៉ុន្តែវត្តអារាមវាអត់មានពូជធម្មជាតិដុះមកចេញពហិដុះមកផុសមកចេញសាលាផុសមកចេញកុដិអត់ទេម៉ែឪរបស់វត្តហ្នឹងគឺញាតិចូលនេះឯងណាជាអ្នកបង្កើតណាជាសាលាជាកុដិជាវិហារណាពីព្រោះទីវត្តទីអារាមគឺជាអចលនវត្ថុហើយជាវត្ថុដែលមិនមានជីវិតទេនេះនិយាយអំពីគ្រឿងសេនាសនៈហើយវាអត់ចេះបង្កើតគ្នាបន្តទេដូចជាសម័យពលពតអីចឹងបើនៅក្នុងចិត្តញាតិញោមនឹងត្រូវបាត់វត្តបាត់អារាមពីក្នុងចិត្តហើយគឺថាត្រូវអស់ហើយពីព្រោះពេលនោះប្រសងអីក៏អស់ប៉ុន្តែដោយសារពូជវត្តពូជបុណ្យពូជពុទ្ធសាសនាពូជធម៌អានឹងវានៅដិតជាប់ក្នុងសណ្ដានបតីទឹកចិត្តញាតិញោមពុទ្ធបរិស័ទនឹងបានជាចេះតែដោះមកទៀតមកចឹងណាពីព្រោះព្រះវិហារចាស់កើតជាព្រះវិហារថ្មីនឹងវាមិនមែនព្រះវិហារថ្មីជាកូនរបស់ព្រះវិហារចាស់ទេមែនទេញាតិញោមព្រះវិហារនៃការថ្មីនឹងវាកើតពីព្រះវិហារចាស់ឬក៏កើតពីញាតិញោមណាកើតពីញាតិញោមវាមិនដែលព្រះវិហារនឹងវាមានប្តីប្រពន្ធវាការចូលគ្នាកើតព្រះវិហារថ្មីវាមិនដែលណោះណាវាគ្មានទេគឺថាពូជព្រះវិហារនឹងនៅនឹងញាតិញោមនេះឯងណាចឹងបានថាចិត្តនេះសំខាន់ណាស់ដូចឈ្មោះថាចិត្តដោយអត្ថាវិចិត្តណាចិត្តនឹងមាននិយមន័យច្រើនដូចអត់ដូចឈ្មោះថាចិត្តដោយអត្ថាគិតដូចឈ្មោះថាចិត្តព្រោះធ្វើរបស់ឲ្យវិចិត្តអញ្ចឹងរបស់អវ័យអវ័យដែលកើតឡើងនេះក្បោក្បាច់រចនាយើងមើលកែវអីដែលគេឆ្លាក់ក្បោក្បាច់រចនានេះវាមិនមែនឯងទៅជាកើតអញ្ចឹងឯងក្បាច់នឹងត្រូវកើតក្នុងចិត្តប្លង់វត្តប្លង់វិហារប្លង់កុដិឬក៏ធ្វើអវ័យមួយជាផ្លូវជាសួនច្បារប្លង់ទាំងអស់នៅក្នុងចិត្តមុនណាលុយកាក់សម្រាប់បានទៅជារបស់ប្រើប្រាស់ឲ្យបានជាប្រយោជន៍ដល់អ្នកដទៃមកពីមាននៅក្នុងចិត្តមុនណាញាតិញោមដែលហូតលុយចូលបន់ដោយអត់ដឹងខ្លួនដែរណាមានហូតលុយចូលបន់ដោយអត់ដឹងខ្លួនដែរនឹងទល់តែដឹងខ្លួនដឹងខ្លួនហើយយើងមើលចាស់មានពេលចូលបន់តិចមានពេលចូលបន់ច្រើនមែនទេចឹងមែនទេណាពេលណាដែលចូលបន់តិចអាចចូលបន់តិចតិចអាចចូលបន់តិចតិចនៅពេលណានៅពេលដែលមិនសូវពេញចិត្តចាអាចពេលចូលច្រើនច្រើននឹងមកពីពេញចិត្តណាចាអាចពេលអត់ចូលមកពីមិនត្រូវចិត្តគឺមកពីចិត្តទាំងអស់ឃើញទេដបងណាមកពីផ្លូវចិត្តទាំងអស់ចឹងហើយបានជាព្រះអង្គសម្ដែងថាមនោពពាំងកមាធម្មាទាំងធัวទាំងឡាយនឹងមានចិត្តជាប្រធានណាសំខាន់ណាស់ញាតិញោមពុទ្ធបរិស័ទអញ្ជើញមកនេះមានអ្នកណាជួលមកទេនឹងទាំងអស់គ្នានឹងមានគេជួលមកទេ
ហើយមានសង្ឃឹមថាបើមកចូលបុណ្យកាន់អង្គនឹងហើយស្រាប់តែបានរង្វាន់នេះរង្វាន់នោះអីទៅវិញមានគិតអញ្ចឹងណាណាអញ្ចឹងបានទីបំផុតព្រះពុទ្ធសាសនារួមបានមនុស្សពិតញាតិញោមមិនសង្ស័យទៅលើញាតិញោមអញសង្ស័យតែញោមនឹងមកគ្រាន់តែមកចង់បានណោយទេមើលទៅអត់សង្ស័យអញ្ចឹងទេពីព្រោះមិនដែលប្រកាសចែកណោយទេតែពុទ្ធបរិស័ទមានចិត្តនៅតែអញ្ជើញមកអញ្ចឹងអញ្ចឹងវិធីសាស្ត្រដែលព្រះសម្មាសម្ពុទ្ធព្រះអង្គដឹកនាំមនុស្សនេះតើគេទទួលស្គាល់ថាគឺដឹកនាំឲ្យរកបាននៅមនុស្សពិតប្រកបញាតិញោមពុទ្ធបរិស័ទអញ្ជើញមកស្ដាប់ធម៌ក៏មកស្ដាប់ធម៌ពិតប្រកបដឹងហើយថាស្ដាប់មិនបានលុយកាក់ទេមានតែអស់ទៀតផងអស់ទេអស់មែនមិញម្នាក់ណាជួនកាលអស់1000 2000 5000អីតាមការដែលអាចធ្វើបានចឹងទៅអត់មានអត់មានគិតថាឥឡូវអាត្មាសួរចេះឲ្យឲ្យគិតពីចិត្តញាតិញោមណាញាតិញោមមកស្ដាប់ធួអញ្ចឹងហើយញាតិញោមចូលបន់ទៀតហើយក៏អង្គុយស្ដាប់ទៅមួយទៀតប្រសិនបើគេប្រកាសថាអង្គុយស្ដាប់ទៅចប់ធួចែកម្នាក់5000តើចិត្តមួយណាស្ងប់ជាងណាអេស្ដាប់ទាំងពីរមើលគិតម្ដងទៀតអាត្មាសួរម្ដងទៀតមួយក្រាន់តែអញ្ជើញញាតិញោមមកស្ដាប់ថាស្ដាប់ទៅចាំចប់ចែកម្នាក់5000មួយទៀតមកស្ដាប់អញ្ចឹងអត់មានចែកមានអីទេមានញាតិញោមបូជាធម៌តែតើពីរប្រភេទហ្នឹងស្ដាប់ដើម្បីបានលុយហើយស្ដាប់អស់លុយណាចិត្តល្អជាងមិនបានល្អណាហ្នឹងឯងពីព្រោះវាអត់ងៀងងៀងថាធ្វើម៉េចណោះអញចូលទៅមុនគេដើម្បីបានចែកមុនណាមែនទេអញ្ចឹងមែនទេប្រសិនបើស្ដាប់ដើម្បីបានណាបើស្ដាប់ដើម្បីបានញាតិញោមអត់ស្ដាប់ធូរជ្រះថ្លាទេគិតថាចិត្តជាប់អញត្រូវមិនរុលទៅមុខគេគេលោអត់បានណាដូចចិត្តងៀងងៀងខ្លាចទៅអត់បានណោះហើយដល់តែពេលស្ដាប់ដោយការជ្រះថ្លាហើយអស់ទាំងប្រាក់ទៅទៀតវាអត់មានអាចិត្តថាធ្វើម៉េចដើម្បីឲ្យបានមុខគេធ្វើម៉េចឲ្យវាបានទទួលកម្រៃពីការស្ដាប់ធម៌ហ្នឹងខ្លាចក្រែងលោទៅក្រោយគេគេចែកអស់អញអត់បានអត់មានគិតអញ្ចឹងទេមែនទេមានគិតអញ្ចឹងទេអត់ទេអត់គិតអញ្ចឹងទេណាយ៉ាងច្រើនរុលមកមុខហ្នឹងគេថាចង់ស្ដាប់ឲ្យច្បាស់តែប៉ុណ្្នឹងទេមិនមែនចង់មកហែកយាមអាត្មាយកលុយទេមែនទេហ្នឹងណាមែនទេណាគឺថាឃើញថានៅពេលដែលសំដែងធួននឹងគឺនិយាយពេញចិត្តពេញថ្លើមក្នុងការនិយាយហើយនិយាយអស់ពីពោះពីពងពីព្រោះក្នុងចិត្តនៃអ្នកសំដែងពធមិនតែខ្ញុំកណាអាត្មាភាពទេធម្មកថាអង្គណាក៏ដោយក៏លេខឃើញញាតិញោមអ្នកស្ដាប់ធួននឹងគឺថាដឹងថាអ្នកទាំងអស់គ្នានេះគ្មានមកទៀមទាតំណោយពីអាត្មាអញនេះគឺថាមកស្ដាប់តែហ្មងឃើញទេបើគេមិនស្ដាប់គេអត់អង្គុយទេមែនទេមែនទេគ្មានអីមួយហ្នឹងហើយអញ្ចឹងគឺថាដាក់ចិត្តអង្គុយដាក់ចិត្តនៅគឺថាស្ដាប់ណាតាំងចិត្តស្ដាប់ពីព្រោះអត់មានចង់បានអ្វីក្រៅពីការស្ដាប់នឹងទេណាអញ្ចឹងបានជាក្នុងការនិយាយទៅមិនសង្ស័យទេមិនសង្ស័យតើតើញោមនឹងមកស្ដាប់ឬក៏មករួមណោយណាបើមានសាសនាខ្លះ
យើងតែងតែលើថឹងចូលចូលសិនទៅយកតំណោយអីចឹងដល់ចឹងវាមនុស្សខ្លះពិតមនុស្សខ្លះអត់ពិតវាច្បុកច្បល់មិនដឹងថាណ៎ណាទៅពិតណ៎ណាទៅមិនពិតតែពុទ្ធសាសនាយើងគឺថាមនុស្សមកគឺពិតពិតតែហ្មងមើលញាតិញោមណាមកអត់ស្ដាប់ធម៌ខ្លះលើកដៃមើលគឺថាមកស្ដាប់ហ៎ណាគឺថាមកធ្វើបុណ្យអត់មានណ៎ណាជួលទេអត់ទេអត់មានថាអូបើមិនចូលលុយទៅព្រះដាក់តនកម្មតាមកាច់កអីមិនអត់ទេអត់មានប្រភ័យអត់មានប្រខិតអត់មានប្រខំតើអវាទនៃសាសនាណាដែលសេរីភាពដោយពុទ្ធសាសនាញាតិញោមឥឡូវសំដែងធួរញាតិញោមចង់អង្គុយស្ដាប់នៅតាមរោងក៏បានមិនបាច់មកជួបអាត្មាក៏បានអត់មានពីណាថាទេបើមិនចូលទៅនឹងទេត្រូវតែចេះត្រូវតែចុះត្រូវតែចេញក្រៅអត់ទេគឺទុកឲ្យញាតិញោមមានសិទ្ធិសេរីភាពក្នុងការសម្រេចចិត្តគោរពបានប៉ុណ្ណាយកប៉ុណ្ណឹងណានឹងចឹងទាំងហើយយើងអាចស្គាល់គ្នាយើងគ្មានជាអង្គការគ្មានជារចនាសម្ព័ន្ធចាត់តាំងអ្នកធ្វើការសុទ្ធតែអត់ប្រាក់ខែទាំងអស់ដែលណាស់ធ្វើការបានដូចអ្នកធ្វើការពុទ្ធសាសនាញាតិញោមគិតមើលសិស្សគ្រូលោកគ្រូសិក្រេតក៏អត់ប្រាក់ខែអាចារ្យគណៈកម្មការក៏អត់ប្រាក់ខែគ្រប់ក្រុមហ៊ុនទាំងអស់លើពិភពលោកសូម្បីគេប្រើពាក្យថា volunteer ឬក៏ sacrifice អីដែលធ្វើបូជាអីក៏គេមានប្រាក់បំណាច់ផ្សេងដែរសូម្បីអង្គការផ្សេងផ្សេងគេថាមកជួយអត់មានយកស្អីយកស្អីប៉ុន្តែគេយកណោតគេនៅឯប្រទេសគេនោះហ្នឹងហ่าដូចអ្នកខ្លះគេមកបរៀនអត់យកលុយអត់យកអីប៉ុន្តែគេកត់យកបាត់ពិសោធន៍ចាំទៅបើកលុយនៅស្រុកគេនោះតែអាត្មាធ្វើចិត្ត20ឆ្នាំហើយមិនដឹងបានប្រាក់ខែពីណាទេប៉ុន្តែនៅតែសប្បាយចិត្តធ្វើអញ្ចឹងញាតិញោមពុទ្ធបរិស័ទជាអាចារ្យគណៈកម្មការជាប្រសង់ជាលោកគ្រូចៅអធិការជាលោកគ្រូសូត្រជាថ្នាក់ដឹកនាំប្រសង់យើងមើលមិនថាបើមិនបានប្រាក់ខែអត់ធ្វើបើមនុស្សគិតថាមិនបានប្រាក់ខែអត់ធ្វើដួលលោះឲ្យវត្តអារាមអញ្ចឹងអង្គការនានាលើពិភពលោកឃើញតែអង្គការពុទ្ធសាសនាយើងទេអាមាគិតថាមនុស្សយកចិត្តយកមកធ្វើយកចិត្តយកសទ្ធាយកឧត្តមគតិយកការជួយគ្នាយកមកធ្វើទាំងទោះបីមិនតិចក៏ច្រើនមិនច្រើនក៏តិចណាហើយដូចញាតិញោមធ្វើបន់កាន់អង្គចឹងម្ដងមកប្រវាស់ដៃគ្នារោមមិនរោមបានរោមបានហ្នឹង63ហើយ68ហ៎73ទាំងហើយរោមទាំងអស់ហ្នឹងមើលថ្មមិនដែលធ្វើទេនៅកន្លែងថ្មប៉ុន្តែចាប់អារម្មណ៍ដែរមកស្រុកនេះអឺរោមទាំងអស់ហ្នឹងញាតិញោមអ្នកមកពីតំបន់មួយមួយអ្នកចេញថ្លៃដោយខ្លួនឯងឬក៏ចារិកាវត្តលោកអ្នកចេញហ្នឹងឯងចេញខ្លួនឯងអញ្ចឹងឃើញទេមកពីផ្ទះហើយយករោងមកធ្វើខ្លួនឯងចេញខ្លួនឯងទៀតមែនទេមែនហើយពីណាបខំទេឃើញទេអាហ្នឹងហើយទៅវិញទៅបើកប្រាក់ខែពីណាអត់ទេ